សូមជម្រាបសួរបណ្ដាប្រិយមិត្តរបស់មិញញូឆាណែលជាទីអ្នករលឹកនៅវីដេអូនេះផងដែរមិញញូឆាណែលនឹងបង្ហាញជូននៅរឿងភាកថ្មីរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3បាទប៉ុស្តិ៍លេខ3គឺបានហ្វីតទីងសំលៀកបំពាក់រួចរាល់ហើយគឺរឿងដែលមានចំណងជើងថាឆាយភេសជ្ជៈបាទដែលបកប្រែជាភាសាខ្មែរគឺរឿងបរិសុទ្ធភេសជ្ជៈបាទរឿងនេះផងដែរចូលរួមសម្ដែងដោយលោកអាយអនុវត្តជួបជាមួយនឹងកញ្ញាព្រីមរ៉ានីដា លោកមាសុបាទសព្វសឹងតែជាតារាពេញនិយមរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃបាទហើយក៏ជារឿងទីមួយដែលលោកអាយអានផានវត្តបាទដែលគាត់សម្ដែងជាតួអង្គឯកនៅក្នុងសាច់រឿងនេះតែម្ដងបាទហើយក៏មានតារាជើងចាស់គឺលោកប៉នាត់ធវុតក៏បានមកចូលរួមសម្ដែងនៅក្នុងរឿងបរិសុទ្ធភេសជ្ជៈនេះផងដែរបាទហើយក៏មានតារាសម្ដែងជាច្រើនទៀតគឺអ្នកនាងអែនស៊ីរៀមបាទហើយក៏មានតារាសម្ដែងជើងចាស់ ចំនួនថ្មីចំនួនចាស់រួមរួមគ្នាផងដែរដើម្បីធ្វើឲ្យសាច់រឿងនេះកាន់តែល្អមើលបាទរឿងបរិសុទ្ធភេសជ្ជៈគឺជារឿងរ៉ាវដែលនិយាយអំពីឆាកជីវិតនិយាយទៅឆាកជីវិតនៅក្នុងសង្គមបច្ចុប្បន្នតែម្ដងនៅក្នុងសាច់រឿងហ្នឹងមានទាំងបរិសុទ្ធសង្ហានិងស្រីស្អាតបាទសព្វសឹងតែជាតារាប្រចាំស្ថានីយ៍ទូរទស្សន៍ ពោះលេខ3បាទចំពោះព័ត៌មានអ្វីដែរថ្មីថ្មីទៀតមិញញូឆាណែលនឹងធ្វើជាវីដេអូដើម្បីលើកយកមកបង្ហាញជូនបងប្អូននៅវីដេអូបន្តបន្តផងដែរបាទនៅវីដេអូនេះគឺជាវីដេអូមួយដើម្បីបង្ហាញជូននៅរូបភាពហ្វីតទីងដែលពួកគាត់រួបរួមគ្នាថតដើម្បីដាក់ផូស្ទ័រក្នុងសាច់រឿងផងដែរបាទចំពោះសាច់រឿងសង្ខេបក៏ដូចជាព័ត៌មាន ពិសដាយ៉ាងណានោះមិញញូឆាណែលក៏មិនទាន់បានទទួលច្បាស់ដែរគ្រាន់តែដឹងថារឿងឆាយពេស្យានេះបរោះពេស្យាហ្នឹងគឺជារឿងរ៉ែដែលតកតងទៅនឹងស្រីស្រស់ប្រុសសង្ហាបាទតួឯកប្រុសគឺសុបសឹងតែពួកក្រុមប្រុសបរោះដែលមានរូបរាងស្រស់សង្ហាជួបជាមួយនឹងខាងស្រីស្រីគឺស្រស់ស្អាតឆាតឆាយបាទមានទាំងការឆ្លាស់ឆ្នើមនៅក្នុងនឹងផងដែរបាទ ចំពោះសាច់រឿងសង្ខេបគឺមិនទាន់មានចេញជាព័ត៌មានទេបើសិនជាមានព័ត៌មានអាប់ដេតថ្មីថ្មីមិញញូឆាណែលនឹងធ្វើជាវីដេអូដើម្បីលើកយកមកបង្ហាញជូនបងប្អូនផងដែរបាទរឿងបរិសុទ្ធភេសជ្ជៈនេះគឺជារឿងដែលការជួបគ្នាលើកដំបូងរវាងអាយផានវត្តជាមួយនឹងព្រីមរ៉ានីដាបាទគឺពួកគាត់ពីមុនមិនធ្លាប់បានសម្ដែងរួមគ្នាទេនេះគឺជារឿងលើកទីមួយផងដែរដូច្នេះ បណ្ដាแฟนๆរបស់ពួកគាត់កុំភ្លេចរងចាំតាមដានទាំងអស់គ្នានិងផ្ដល់កម្លាំងចិត្តដល់តារាក្នុងជិតរបស់បងប្អូនបាទសិនជាមានព័ត៌មានអ្វីអាប់ដេតតកតងទៅនឹងរឿងឆាយភេសជ្ជៈនេះមិញញូឆាណែលនឹងធ្វើជាវីដេអូដើម្បីបង្ហោះជូនបងប្អូននៅវីដេអូបន្តផងដែរបាទបាទជាចុងក្រោយសូមអរគុណដល់បងប្អូនដែលបានទស្សនានៅវីដេអូមួយនេះ សូមបងប្អូនកុំភ្លេចជួយចុចនៅប៊ូតុងSubscribeនៅលើឆាណែលYouTubeមិញញូឆាណែលរួចចុចរំលងដើម្បីទទួលបាននៅវីដេអូថ្មីៗពីមិញញូឆាណែលផងដែរមិញញូឆាណែលសន្យាថានឹងពំនាំនៅអ្វីដែលថ្មីជាពិសេសពំនាំនៅព័ត៌មានតកតងទៅនឹងត្រាម៉ាតាមស្ថានីយ៍ទូរទស្សន៍នានាដើម្បីលើកយកមកបង្ហាញជូនបងប្អូនដែលនិយមស្នេហាភាសាថៃផងដែរ ហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងក្នុងការនិយាយស្ដីរបស់មិញញូឆាណែលផងដែរជូនពរបងប្អូនសំណាងល្អសុខភាពល្អគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយៗទៀតរបស់មិញញូឆាណែលផងដែរបាទបាយបាយ